皆さんこんにちはสวัสดีអ្នកទាំងអស់គ្នាថ្ងៃនេះពួកយើងទៅរៀនអំពីអក្សរកាន់ជីថ្មីចំនួន5បន្ថែមទៀតនិងរបៀបសរសេរអក្សររបស់វាឲ្យបានត្រឹមត្រូវប្រសិនបើអ្នកទាំងអស់គ្នាចូលចិត្តវីដេអូនេះសូមកុំភ្លេចជួយចុច like ហើយនិង subscribe channel របស់ខ្ញុំផងទេបាទសាសុគឺហាជីមីម៉ាឈូតោះកុំឲ្យខាតពេលយើងចាប់ដល់ទាំងអស់គ្នាអក្សរកាន់ជីទី1គឺថាកេមានន័យថាឫស្សីសូមមើលរបៀបសរសេរអក្សរថាកេគុណយមីរបស់អក្សរនេះគឺថាកេឧទាហរណ៍ថាកេはいろんなものを作られますមានន័យថាឫស្សីអាចយកមកធ្វើរបស់ផ្សេងបានកន្លែងនេះថាកេនឹងគឺនៅតែឯងអញ្ចឹងហើយយើងអានតាមគុណយមីឧទាហរណ៍មួយទៀតថាកេណូកូが好きですមានន័យថាខ្ញុំចូលចិត្តទំពាំងថាកេណូកូគឺមានន័យថាទំពាំងឧទាហរណ៍មួយទៀតថាកេដាគឺជាត្រកូលរបស់ជនជាតិជប៉ុនចំពោះអ៊ុនយូមីរបស់អក្សរនេះគឺយើងអាចអានថាឈីគឹគ្រាន់តែថាអ៊ុនយូមីដែលយើងអានថាឈីគឹហ្នឹងគឺវាអត់សូវមានពាក្យដែលយើងប្រើប្រាស់ប្រចាំថ្ងៃទេអញ្ចឹងហើយគឺយើងអត់លើកយកមកនិយាយទេភាគច្រើនគឺយើងតែងតែអានថាកេនឹងតែម្ដងគឺយើងកម្រអានថាឈីគឹវាមានពាក្យមួយចំនួនអាចអានថាអញ្ចឹងเนาะអក្សរកាន់ជាបន្ទាប់គឺខូមេមានន័យថាអង្គសូមមើលវិស័យអក្សរខូមេគុណយមីរបស់អក្សរនេះគឺខូមេឧទាហរណ៍ខូមេមានន័យថាអង្គដោយសារតែពាក្យខូមេហ្នឹងគឺនៅតែឯងអញ្ចឹងហើយគឺយើងអានតាមគុណយមីអ៊ុនយមីរបស់អក្សរនេះយើងអាចអានបានពីរគឺម៉ៃឬក៏បេឧទាហរណ៍ស៊ីនម៉ៃមានន័យថាអង្គស្រូវថ្មីអញ្ចឹងពាក្យស៊ីនម៉ៃហ្នឹងគឺដូចអង្គដែលយើងធ្វើនៅឆ្នាំហ្នឹងហើយប្រមូលផលនៅឆ្នាំដែលធ្វើហ្នឹងเนาะគឺយើងតែនិយមនិយាយថាអង្គស្រូវថ្មីនឹងឯងចំពោះពាក្យនេះអ្នកទាំងអស់គ្នាត្រូវចំណាំតែម្ដងថាយើងអានថាម៉ៃយើងអត់អានថាបេទេណាយើងអត់អានថាស៊ីនបេទេយើងអានថាស៊ីនម៉ៃអញ្ចឹងវាមានការអានពីរដោយសារតែអញ្ចឹងហើយយើងត្រូវតែចងចាំពាក្យនឹងតែម្ដងឧទាហរណ៍មួយទៀតបេកូគឺមានន័យថាសហរដ្ឋអាមេរិកនៅកន្លែងនេះគឺយើងអានថាបេយើងអត់អានថាម៉ៃទេព្រោះថានៅពេលដែលយើងអានថាបេគឺយើងសំដៅទៅលើប្រទេសអាមេរិកអញ្ចឹងហើយគឺយើងអត់អានម៉ៃទេដល់ពេលយើងអានថាម៉ៃគឺសំដៅទៅលើអង្គឧទាហរណ៍មួយទៀត Shigoto de tobe shimasu មានន័យថាទៅសហរដ្ឋអាមេរិកដើម្បីធ្វើកិច្ចការអក្សរកាន់ជាបន្ទាប់គឺខៃមានន័យថាពពួកសត្វដែលមានសម្បករឹងនៅខាងក្រៅសូមមើលរបៀបសរសេរអក្សរខៃគុណយមីរបស់អក្សរនេះគឺខៃឧទាហរណ៍ខៃវ៉ាស្គីចាណៃមានន័យថាខ្ញុំមកចូលចិត្តពពួកសត្វដែលមានសម្បករឹងខាងក្រៅអញ្ចឹងពពួកដែលមានសម្បករឹងខាងក្រៅហ្នឹងគឺដូចជាប្រភេទសត្វងាវសត្វគ្រុំ oyster អីហ្នឹងដែលថានៅក្នុងសមុទ្រគឺយើងប្រើពាក្យខៃហ្នឹងឯងនោះគឺនិយាយបានទាំងអស់តកតងទៅនឹងឲ្យទៅសត្វដែលមានសម្បកខាងក្រៅរឹងដូចដុំថ្មហ្នឹងអាហ្នឹងគឺយើងប្រើថាខៃហ្នឹងឯងនោះឧទាហរណ៍មួយទៀតឧទ្សុគូស៊ីខៃហ្គារ៉ាអូហ៊ីរ៉ូតាមានន័យថាខ្ញុំបានរើសសម្បកខ្យងខ្ចៅគ្រុំងាវដ៏ស្រស់ស្អាតចំពោះពាក្យថាខៃហ្គារ៉ាហ្នឹងគឺយើងសំដៅទៅលើសម្បករបស់សត្វប្រភេទដែលមានសម្បករឹងហ្នឹងឯងដូចជាងាវគ្រុំហ្នឹងឯងនោះនៅពេលដែលយើងទៅលេងសមុទ្រទៅនៅពេលដែលយើងដើរតាមឆ្នេរសមុទ្រយើងនឹងឃើញមានពពួកខៃហ្គារ៉ាហ្នឹងឯងគឺអាប្រភេទសម្បកខ្យងខ្ចៅគ្រុំអីហ្នឹងដែលយើងរើសមកវាមានពណ៌ស្អាតហ្នឹងគឺយើងប្រើពាក្យខៃហ្គារ៉ាហ្នឹងចំពោះអ៊ុនយូមីរបស់អក្សរនេះគឺអត់មានទេអក្សរកាន់ជាបន្ទាប់គឺអ៊ីស៊ីមានន័យថាដុំថ្មសូមមើលវិស័យអក្សរអ៊ីស៊ីគុណយូមីរបស់អក្សរនេះគឺអ៊ីស៊ីឧទាហរណ៍អ៊ីស៊ីអូណាហ្គេម៉ាស់មានន័យថាគប់ដុំថ្មកន្លែងនេះដោយសារតែអក្សរអ៊ីស៊ីហ្នឹងគឺនៅតែឯងអញ្ចឹងយើងអានតាមគុណយូមី
ឧទាហរណ៍បន្ទាប់ Ishikawa មានន័យថាត្រកូលរបស់ជនជាតិជប៉ុន Unjumi របស់អក្សរនេះគឺ Seki ឧទាហរណ៍ Sekiyu មានន័យថាប្រេងឥន្ធនៈកន្លែងនេះអក្សរ Ishi ហ្នឹងគឺនៅចិត្តអក្សរកាន់ជីផ្សេងទៀតចឹងយើងអានតាម Unjumi ឧទាហរណ៍មួយទៀត Kaseki គឺមានន័យថា fossil កន្លែងនេះដូចគ្នាដែរដោយសារតែអក្សរ Ishi ហ្នឹងគឺនៅចិត្តអក្សរកាន់ជីផ្សេងទៀតចឹងយើងអានតាម Unyomi អក្សរកាន់ជីបន្ទាប់គឺ Ito មានន័យថាអំបោះសូមមើលវាសរសេរអក្សរ Ito Kunjumi របស់អក្សរនេះគឺ Ito ឧទាហរណ៍ Ito ga motsuremasu មានន័យថាអំបោះជំពាក់ឧទាហរណ៍បន្ទាប់ Keito shitemasu ka មានន័យថាតើអ្នកស្គាល់អំបោះចាក់អត់ Keito គឺមានន័យថាអំបោះចាក់អញ្ចឹងអំបោះចាក់ដូចអំបោះដែលយើងយកមកចាក់ធ្វើជាកៅអៅធ្វើជាមុខធ្វើជាកាបូបអីហ្នឹងគឺគេហៅថា Keito នឹងឯងណាកន្លែងនេះទោះបីជាអក្សរកាន់ជីពីរនេះចិត្តគ្នាក៏ដោយគឺយើងត្រូវតែអានថា Ito ដែរយើងអត់អានទៅតាម Unyomi ទេគឺយើងនៅតែអានតាម Kunyomi ដោយសារតែវាជាពាក្យករណីពិសេសចំពោះ Unyomi អក្សរនេះគឺយើងអាចអានថា Shi គ្រាន់តែថាពាក្យដែលអានថា Shi ហ្នឹងគឺវាអត់សូវមានទេអញ្ចឹងហើយគឺខ្ញុំអត់លើកយកមកទេណោះគឺគេអត់សូវអានទេភាគច្រើនគេអានថា Ito ដោយសារតែវាមានន័យថាអំបោះ Ikaga deshita ka ខ្ញុំឲ្យអ្នកទាំងអស់គ្នាចំពោះមេរៀនកាន់ជីថ្ងៃនេះពួកយើងបានរៀនអក្សរកាន់ជីមកច្រើនហើយប្រហែលជា10មេរៀនហើយអញ្ចឹងអក្សរកាន់ជីយើងឥឡូវគឺកាន់តែកើនឡើងហើយខ្ញុំសង្ឃឹមអ្នកទាំងអស់គ្នានៅតែអាចចងចាំនិងចេះសរសេរអក្សរកាន់ជីនឹងបានយ៉ាងត្រឹមត្រូវហើយកុំភ្លេចចងចាំទាំងអត្ថន័យរបស់វាផងដើម្បីនៅពេលដែលយើងឃើញអក្សរនេះគឺយើងអាចដឹងថាតើវាមានន័យបែបម៉េចណាម្យ៉ាងវិញទៀតដើម្បីកុំឲ្យភ្លេចយើងត្រូវសរសេរបានច្រើនដងព្រោះថាអក្សរកាន់ជីនៅពេលដែលយើងអត់សរសេរវាច្រើនដងយើងនឹងមានអារម្មណ៍ថាយើងភ្លេចហើយយើងសរសេរអត់ចេញទេឬយើងឮយើងចេះអានយើងដឹងថានឹងអីគេតែយើងសរសេរអត់ចេញទេអញ្ចឹងយើងនឹងពិបាកខ្ញុំសង្ឃឹមថាវីដេអូនេះនឹងជាប្រយោជន៍សម្រាប់អ្នកទាំងអស់គ្នាក្នុងការរៀនអក្សរកាន់ជីそれではまた次回の動画でお会いしましょうអញ្ចឹងជួបគ្នានៅវីដេអូក្រោយទៀតបាយ